Sầm bạch Hun Sen ban bên Pasha tha Campuchia mình men chia ti liên xạ là bom mình nói cùng với chia rư ở vật lao và ca bổ chung nơi ti sẽ ca cái nội rộng trái nếp rất ngay ti đập bằng bốn khai với chica sầm bạch đại chô nơi rộng trái Hun Sen và miền bắc tây cam nâng bò làm miền bò tây đại ban chọc sai tha Campuchia cầm bông khai chỉ cần lại cho chương là bỏ cọc tọp trận và mình trái Campuchia ban an an tha ព័ត៌មាននេះគឺមិនប្រទេបាទអញ្ចឹងបានន័យថាព័ត៌មានខ្លះគឺថាពួកបរទេសឬក៏ក្រុមចលនាមួយចំនួនតែងតែខ្សែព័ត៌មានមិនពិតចេញឡើងដើម្បីធ្វើឲ្យសាធារណជនភាន់ច្រឡំបាទអញ្ចឹងករណីនេះគឺថាសម្ដេចបាទមានប្រសាសន៍ហើយថាអត់មានទេបាទគឺថាកងទ័ពចិនអត់មានវត្តមាននៅកម្ពុជាទេបាទនៅចំពោះមុខបណ្ដារដ្ឋមន្ត្រីនៅថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់ផ្សេងៗនៅក្នុងជួររដ្ឋាភិបាល សម្ដេចតេជោបានសួរពីបញ្ហានេះជាច្រើនថាតើមានមែនឬអត់បាទអញ្ចឹងហើយបានថាអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលស្ថិតនៅក្នុងកិច្ចប្រជុំនោះបានស្រង់ប្រសាសន៍របស់សម្ដេចតេជោមកបង្ហោះលើ Facebook របស់លោកថាតើកម្ពុជាមានការចាំបាច់រំលោភរដ្ឋធម្មនុញ្ញហើយអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសលើទឹកដីកម្ពុជាឬទេតើកម្ពុជាត្រូវការកងទ័ពបរទេសដើម្បីច្បាំងជាមួយអ្នកណា រដ្ឋមន្ត្រីក្រសួងព័ត៌មានបានសរសេរសម្ដីរបស់ប្រមុខរដ្ឋាភិបាលទៀតថាខ្ញុំមិនត្រូវការឲ្យបរទេសមកច្បាំងគ្នានៅលើទឹកដីកម្ពុជាដូចជាអតីតកាលទេហើយក៏មិនត្រូវការឲ្យកម្ពុជាក្លាយជាទីលានសាកល្បងមនោគមវិជ្ជាឬអាវុធឡើយយើងចង់ចងមិត្តជាមួយគ្រប់ប្រទេសលើសកលលោកកម្ពុជាឬក៏កងទ័ពកម្ពុជាដាច់ខាត มันโจร่วมขนมกิจสหประชาชาติโยธีมวยจะมวยประเทศนาแต่อ๋อเลือกแรงแต่กล่าวชัดระบบองค์การสหประชาชาติบ่านี่คือจีจมฮอดอรังมอมระบบริจทาพิบาลกัมพูชีท่าอัดเมียนเอาไว้เตะบ่าคือท่ากัมพูชีไปจูนกองตัวเจงแต่กล่าวชัดองค์การสหประชาชาติปนนอกหายประเทศกัมพูชีคือกรุบแต่ตามรัฐธรรมนูญบ่ามันจังมันอาจมีกองตัวนามาได้ในประเทศกัมพูชีบ้านเต้จัง សូមឲ្យអស់លោកដែលចេះតែសរសេរព័ត៌មានមិនពិតចង់បំភ្លៃសភាពការធ្វើឲ្យប្រទេសកម្ពុជាមានអ្នករដ្ឋទេមានការភ័ន្តច្រឡំបាទមេត្តាបិទឈប់ទៅបាទកុំធ្វើឲ្យប្រទេសកម្ពុជាដែលមានសន្តិភាពហើយនេះនឹងវិវត្តអីទៅឬអីផ្សេងៗបាទអញ្ចឹងទោះជាយ៉ាងណាក៏ដោយសម្ដេចតេជោក៏លោកមកបានមានប្រសាសន៍ហើយថាការពារដាច់ខាតមិនឲ្យមានអ្វីទាំងអស់កើតឡើងនៅប្រទេសកម្ពុជាគឺសម្ដេចការពារនៅសន្តិភាពជានិច្ចបាទអញ្ចឹង នេះគឺជាព័ត៌មានមួយដែលប្រជុំនៅទីស្តីការគណៈរដ្ឋមន្ត្រីនាព្រឹកមិញនេះបាទគឺជាព័ត៌មានមួយក្តៅៗហើយចាប់អារម្មណ៍ហើយមិនតែប៉ុណ្ណោះនៅក្នុងនោះគឺសម្ដេចក៏បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់មេត្តាកែប្រែមុខរបរបាទងាកចេញពីការកាប់បំផ្លាញព្រៃឈើការដុតធ្យូងការរកបបាញ់សត្វព្រៃបាទងាកមកធ្វើអ្វីមុខរបរផ្សេងពីនោះវិញទៅប្រសើរជាងបាទព្រោះថាយើងនាំគ្នាថែរក្សាព្រៃឈើថែរក្សាសត្វព្រៃ បាទឲ្យបានគង់វង្សអនុគឺថាប្រទេសកម្ពុជាយើងនឹងស្រូបបានភ្ញៀវទេសចរច្រើនបាទអញ្ចឹងសូមបងប្អូនយល់លើបញ្ហាទាំងអស់នេះដែលប្រមុខរដ្ឋាភិបាលសូមអំពាវនាវអញ្ចឹងបាទហើយការផ្សព្វផ្សាយព័ត៌មានមួយចំនួនទៀតប៉ុន្តែទូទៅធានអឹមមិនលើកមកផ្សាយទេបាទសូមដកស្រង់តែខ្លឹមសារប៉ុណ្ណេះយកមកផ្សាយជូនសាធារណជនឲ្យបានជ្រាប